ខ្ញុំមិនដឹងថាកូននៅក្នុងផ្ទៃរបស់នាងនេះជាកូនរបស់ខ្ញុំឬមួយជាកូនរបស់អ្នកណាទេព្រោះនាងចិត្តងាយហើយខ្លួនងាយបែបនេះមិនដឹងថាមានប្រុសប្រមាណអ្នកហើយដែលបានរំលងខ្លួននាងមុនខ្ញុំនោះលោកអាចមិនទទួលស្គាល់កូនរបស់ខ្ញុំនេះតែលោកមិនអាចប្រមាថខ្ញុំបានឡើយព្រោះខ្ញុំមិនមែនជាស្រីដូចដែលលោកគិតនោះទេព្រោះខ្ញុំបានពិសោធន៍រួចហើយថានាងជាមនុស្សស្រីបែបនេះបើមិនអញ្ចឹងទេនាងក៏មិនព្រមតាមការលួងលោមរបស់ខ្ញុំដូចនេះដែរខ្ញុំនិយាយនេះត្រូវដែរទេខ្ញុំទទួលស្គាល់ថាខ្ញុំនេះល្ងង់តែចាញ់បោកលោកតែខ្ញុំក៏មិនបន្ទោសលោកដែរដែលត្រូវឲ្យលោកនេះមកទទួលខុសត្រូវក៏នៅក្នុងផ្ទៃរបស់ខ្ញុំនេះទេហើយអ្វីដែលសំខាន់បំផុតនោះគឺខ្ញុំមិនចង់ឲ្យកូនរបស់ខ្ញុំនេះមានឪពុកដែលគ្មានចិត្តធម៌មេត្តាដូចជាលោកនេះទេបើមានឪពុកដូចជាលោកនេះគ្មានវិញល្អជាងខ្ញុំលាសិនហើយហើយមិនបាញ់មិនតាស់បញ្ឈឺចិត្តខ្ញុំទៀតទេឈប់សិនយ៉ាងម៉េចលោកមានអ្វីដែលត្រូវបញ្ឈឺចិត្តខ្ញុំទៀតតើមែនទេនិយាយឲ្យអស់មកត្បិតថាខ្ញុំមិនដឹងថាកូនក្នុងផ្ទៃរបស់នាងគឺជាកូនរបស់អ្នកណានោះតែខ្ញុំក៏មានចិត្តអាណិតនាងខ្លះដែរខ្ញុំមិនត្រូវការការអាណិតរបស់លោកទេយ៉ាងណាខ្ញុំក៏ធ្លាប់បានខ្លួននាងដែរហេតុនេះខ្ញុំមានប្រាក់សម្រាប់នាងអាចឲ្យនាងដោះស្រាយបញ្ហាជីវភាពបានដោយមិនលំបាករហូតដល់កូននេះកើតមកប្រហែលជាលោកគិតថាមនុស្សស្រីទាំងអស់សុទ្ធតែត្រូវការប្រាក់ជាមនោសញ្ចេតនាហើយតើលោកធ្វើបែបនេះតែចំពោះខ្ញុំសូមលោកកុំយកច្រឡំឲ្យសោះអ្វីតបតែខ្ញុំក្រតែខ្ញុំក៏ត្រូវការកិត្តិយសដូចជាលោកដែរបើទោះជាគ្មានប្រាក់របស់លោកក៏ខ្ញុំនិងកូនរបស់ខ្ញុំនេះអាចរស់នៅបានស្រួលដែរបើទោះជាយ៉ាងណាក៏ខ្ញុំមិនយកប្រាក់មនុស្សចិត្តខ្មៅដូចជាលោកនេះដែរខ្ញុំសុខចិត្តដាច់ពោះស្លាប់អ្នកក្រដូចជាពួកនាងនេះណាពួកកែបានតែមាត់ទេតែតាមពិតស្រឡាញ់ប្រាក់ជាងអ្វីអ្វីទាំងអស់ឬមួយនាងស្រឡាញ់កិត្តិយសមិនចេះហូបបាយតែបើនាងស្រឡាញ់កិត្តិយសមែននោះទម្លាក់កូននេះចោលទៅវាចប់រឿងហើយហើយនាងក៏មិនត្រូវខ្មាស់គេផងលោកអានខ្លួនលោកជាកូនអ្នកមានមានប្រាក់ដាសសាំងតែបាបកម្មហើយយកទឹកប្រាក់មកទូទាត់ជាមួយនឹងការឈឺចាំនឹងទឹកភ្នែករបស់មនុស្សស្រីលោកធ្វើឲ្យមនុស្សស្រីម្នាក់នេះឈឺចាំស្រក់ទឹកភ្នែកដោយសារតែលោកថ្ងៃក្រោយលោកនឹងហាទឹកភ្នែករបស់ខ្ញុំចាក់ជាមិនខានដោយមិនចាំបាច់លោករងចាំជាតិក្រោយឡើយមនុស្សដូចជាលោកនេះគ្មានក្តីសុខនោះទេណែនាងឆាប់ចេញពីទីនេះភ្លាមទៅខ្ញុំមិនទទួលស្គាល់កូនក្នុងពោះរបស់នាងនេះទេនាងកុំចង់មកចោតប្រកាន់ដាក់កូនប្រុសខ្ញុំឲ្យសោះខ្ញុំជឿថាកូនប្រុសរបស់ខ្ញុំមិនបានធ្វើរឿងនេះទេខ្ញុំមិនជឿនឹងឡើយយ៉ាងម៉េចឃើញគ្រួសារខ្ញុំមាននាងចង់មកលេងស្នៀតនេះហ៎អារឿងបែបនេះវាកើតច្រើនគ្នាមកហើយនៅក្នុងភូមិគ្រឹះមួយនេះតែសម្រាប់គ្រួសារខ្ញុំលើកនេះនាងកុំសង្ឃឹមថានាងអាចទៅរួចឲ្យសោះ
้มมันเล่นแบบแบบนี้ขยำมาเจอโนตีขยำเบียนกูนั่นดังรุ่ยหายท้ายแต่งสะอาดเชียงเนียงช่างไงนะเรื่องไอ้เด็กช่างเต้ารบวีรบุญจมวิสัยแดนเมียนอพุกเจียกรรมกรจิตทบวงโดยจินเนียงนี่ฉับเจนเปียกแดนในเพลินเต้เจนเพลินเต้เต้ฉับเจนเต้ฉับเจนเต้ลูกไอ้เจี๊ยมนุปรออักกระบมพลลูกไอ้จับบังคำขยำรอยให้ลูกไอ้เลื่องล้มขยำถ้ามันบอกบังขยำจ้าเต้ใต้เป็นนี่ลูกไอ้ทั่วแบบนี้ดักยมลูกไอ้นั่งตัวพอดบัปปกรรมนี่ในทั้งไอ้หน้ามวยเจ๊เจ๊มันคันไหลขยมส้มดักตุ่มเนยไอ้กรุซ่าลูกไอ้จบแต่เรื่องกระไรกระหายขึ้นทั้งไอ้บ้านสกไหลอารอนไอ้ฉับจับโยนใส่ชู้ในใจเตอร์เตอร์ในเนื้อเหี้ยนหน้าบัดดาซาเยิ้มท้องเหรอในบังยินจังบังไอ้ใส่ได้เหรตาหลบไปได้เจ้าตะขน้องมามาเจ้าตะขน้องได้มีเรื่องไอ้หนึ่งบ้องหายเนียงเจ็บไปหน้าเก๋อ๋อคือจะใส่ชุดเหมือนเนี้ยมาเจ้าอาดอนท่าอาดอนจับระเบียบีมาโจลมาขนมมาไม้บ้านสับเลยก้นจีขี้จมวยเนียงลูกอ๋อเฮ้ยไม้มันดังทารื้อระบักก้นจมวยเนียงวิจังนานุตีตายหมายห้ามนะดักคาดก้นมาเตยทเวอารมค้านดอกกาเรียบกาดอกเวียงก้นหนังสีดาบ้านจะดักค้านบ้านเนี่ยไม้ขยมดังหายวิคมิ้นเรื่องเอาไว้ដែលត្រូវមករៀងស្ទះការរៀបការរបស់កូននេះទេធ្វើបែបនេះគឺល្អហើយណាកូនត្រៀមខ្លួនឲ្យបានល្អដើម្បីចូលរោងការក្នុងពេលឆាប់ឆាប់ខាងមុខនេះបានអ្នកម៉ែខ្ញុំដឹងហើយខ្ញុំដឹងថាការធ្វើបែបនេះគឺពិតជាខុសឆ្គងខ្លាំងណាស់តែខ្ញុំពិតជាគ្មានផ្លូវជ្រើសរើសនោះឡើយព្រោះខ្ញុំដឹងថារវាងនាងហើយនឹងខ្ញុំយ៉ាងណាក៏មិនអាចទៅរួចបានដែរជាពិសេសពេលដែលខ្ញុំជិតរៀបការនឹងស៊ីដាផងដែរខ្ញុំពិតជាមិនចង់ធ្វើឲ្យលោកពុកនិងអ្នកម៉ែជួបរឿងខកចិត្តម្ដងជាពីរដងដោយសារខ្ញុំទេឲ្យខ្ញុំសុំទោសនាងផងសង្ឃឹមថាការចាក់ចេញរបស់នេះនឹងកូនក្នុងផ្ទៃបានសេចក្តីសុខទៅចុះប្រពន្ធទាំងបួនផ្ញើខ្លួនផ្ញើស្នេហ៍គ្មានលហេតុទឹកភ្នែកទូមនិញព្រួងភ្លើងប្រចាំ